ារីម្នាក់ចេញពីធ្វើការពេលយប់រងចាំអ្នកផ្ទះបើកទ្វារឲ្យគឺត្រូវបានចោរប្លន់យកម៉ូតូទៅបាត់នារីធ្វើការនៅកាស៊ីណូ Naga ម្នាក់ត្រូវបានក្រុមចោរធ្វើសកម្មភាពផ្ជុំប្លន់យកម៉ូតូទៅបាត់ខណៈត្រឡប់ពីធ្វើការវិញរងចាំអ្នកផ្ទះបើកទ្វារឲ្យហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង11យប់ចិត្តឈានចូលថ្ងៃទី10សេហានេះនៅកំមុកផ្ទះលេខ40តាមបណ្ដោយផ្លូវ208ក្នុងសង្កាត់បឹងរាំងខណ្ឌដូនពេញបើតាមសម្ដីជនរងគ្រោះថារូបនាងបានចាញ់ពីធ្វើការនៅ Nagavel ត្រឡប់មកផ្ទះវិញដោយជិះម៉ូតូ Mac Scoopy ពណ៌សលេខផ្កាឈូកពាក់ស្លាកលេខភ្នំពេញ1 CT បាទឬក៏1 CT បាទ2151សេរី2013ធ្វើដំណើរចុះពីផ្លូវនរោត្តមមកតាមបណ្ដោយផ្លូវ208ពីខាងកើតតលិចលោកមកដល់ផ្ទះលេខ40ដែលនាងជួលស្នាក់នៅកំពុងតែរងចាំបើកទ្វារចូលផ្ទះក៏ត្រូវបានក្រុមចោរជិះម៉ូតូមួយគ្រឿងមានគ្នា3នាក់មកភ្ជង់ប្លន់ដោយប្រើនៅអាវុធខ្លីគម្រាមយកម៉ូតូពីរូបនាងរួចក៏ជិះចេញទៅបាត់ដោយសវត្ថិភាពបើតាមជនរងគ្រោះក្រុមចោរជិះម៉ូតូ Mazda Suzuki Neck បាទពាក់ស្លាកលេខភ្នំពេញ1 CS8307ក្រោយពេលកើតហេតុបាទគឺជនរងគ្រោះបានមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលបឹងរាំងដើម្បីឲ្យសមត្ថកិច្ចជួយស្រាវជ្រាវបន្តបាទ